ីមកអង្គុយស្អីកកចំកាំងកាច់កតអញ្ចឹងហ្នឹងហ៎វាម៉េចហេនេះវាម៉េចមានម៉េចអត់ម៉េចបានមកអង្គុយឆ្កោះហីហីហីតើមើលកោបាក់ម៉េចឲ្យតែចំការអត់ទៅទេឲ្យខៃបានមិនទៅគិតមើលទៅហេវារឿងស្អីមើលអាចខំខ្ញុំរឿងស្អីខំចាក់រឿងអីមើលមើលនិយាយមើលនិយាយប្រាប់ខ្ញុំហ្នឹងអាដឹងខ្លួនហើយដែរគិតមើលដែរគិតមើលខ្លួនឯងដែរចាតើហូបបាយសិនអីអត់ទេណាឥឡូវឡើងទៅសម្រានទៅអូសម្រានអីអត់ទេឥឡូវទៅហូបកាទៀវទៀវស្អីទៀវស្អីអត់ទេអត់ទេកាទៀវទៀះចាក់ជ្រុនមកមកចាណាក៏ដោយអត់ទៅអត់ទៅអីអូមិនទៅនោះវាអាម៉េចហាវាមានរឿងអីបែឯងគិតមើលគេអ្នកចិត្តខាងគេហឺហាអស់គ្រប់គ្នាហើយសល់ខ្ញុំទេអូយបែអើយកំកិតចឹងឡាឡាឡាបំបៃទេជួយមកឡាឡាបំបៃទេឡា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 បំបៃហូសេរីហូសេរីហើយហូសេរីហើយហូសេរីម៉េចបំបៃយេនឹងតាំងពីជំនាន់6ជាងឥឡូវ2006ហើយយើងត្រូវរំលឹកអា6ហ្នឹងមកខ្លះជំនាន់គាត់អាយនៅស្រឡាញ់ខ្ញុំមកអូតាំងពីខ្ញុំនៅរត់ស្រាប់ណាអើឡើងអីចឹងមកថាចេះរំលឹករំលឹកកុំឲ្យបំភ្លេចរឿងចាស់ហ្នឹងអូជួយម៉ាននេះទីណាយទីណាងទីណាយអត់ទេដាក់ទីណាងទីណាយអត់ទេអត់ទេម៉េចចង់ចង់បាននេះស្អីចង់បាននេះចង់បាននេះស្អីគេអាហ្នឹងទូរស័ព្ទអូលោកណាមួយទូរស័ព្ទមកមានកាអីតែប៉ែអើយយើងទៅចាស់ចាស់ហើយទៅចង់បានឯតាមក្មេងក្មេងវាក្មេងវាស្ទៀវវាតាក់តងណេះណោះរួចឯងនឹងបានទូរស័ព្ទយកទៅតាក់តងទៅណាអូតាក់តងទៅណាឥឡូវនេះផ្ទះចិត្តខាងគេមានគ្រប់គ្នាហើយរួចយើងនឹងអត់យើងមួយអូភ្ញាក់ឡើងតាតាទៅហូបកាហ្វេដាក់សិតទូរស័ព្ទសេរីទំនើបនោះដាក់នៅលើតុអួតគ្នាអញ្ចឹងបាក់ខ្លះអត់មានណាខលមកទេចាំទៅញ៉ាំពីក្នុងបាត់ហ្ឡូហ្ឡូហ្ឡូតាប៉ះមានណាខលមកសោះគេចង់អួតអូទូរស័ព្ទទៅថ្ងៃអូអញ្ចឹងឯងឃើញគេចង់ដែរអើចង់ដូចគេឥឡូវគេទំនើបណែតាប៉ះអាតាប៉ះខ្ញុំដូចបងឯងចង់ណាឯងកុំឃើញតម្រៃជូសចង់ជូសតាមតម្រៃគូតវាធំយើងគូតទូចប៉ិនគូតមជ្ឈលតាមតាមតម្រៃនឹងវាយ៉ាស់គូតយល់ទេឥឡូវបងសួរអូនអឿនឯងមួយម៉ាត់ទៅសួរម៉េចអឿនឯងឡាញ់បងអត់អូយប្តីបើមិនស្រឡាញ់តែស្រឡាញ់ណាបើស្រឡាញ់ប្តីធ្វើតាមប្តីចង់បានអីណែបងមិនមែនចង់ជូសតាមតម្រៃទេប៉ិនអូនឯងគិតមើលណាបងចំណាស់ហ្នឹងហើយអូឡូតាបងស្លាប់ទៅអូតិចយកទៅសែនលើធ្នូដាក់ទូរស័ព្ទក្តាស់ដុតឲ្យថងបងឃ្លោកអើយឥឡូវអូនណែឧទ្ទិសជូនបងទៅអត់រួចទេណែប្រើរបស់ទំនើបគេថាត្រូវគិតខ្លួនឯងជាជាងគិតអ្នកដតីមិនអញ្ចឹងឯអូនអឿនអូហាឥឡូវតេញក៏តេញដែរប៉ិនគ្រាន់ថាអត់មានតែតេញអាសេរីអីណាច្រើនទេតេញអាល្មមត្រឹមអូអាល្មមជាងម្លៀនជាងម្លៀនជាមលៀន$300ដុល្លារ$300 12000 34 12 12 12000អូយចេញត្រឹមអា80 90ទៅបានហើយអូ80ទិញមែនហ៎ក៏ទិញទៅហើយកុំឲ្យវាបាក់ទឹកចេះនោះបើសិនជាមិនទិញឲ្យខ្ញុំទេខ្ញុំអត់ញ៉ាំបាយ2ថ្ងៃឥឡូវបើថាមិនទិញទៀត3ថ្ងៃចឹងបានថារឿងល្បិចតិចប៉ុន្តែអាចយកជាការបានអូនអឿនអូនអឿនគិតទៅអាខ្នាក់ខ្នក់គូឲ្យខ្នាញ់អាចយកជាការបានដែរតើទូរស័ព្ទទូរស័ព្ទទូរស័ព្ទតបបាត់អូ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 
អូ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 សំឡាញ់អូក្លិនអូក្រអូប្រហើរតែរយបាទប៉ុន្តែចេញអាធន់ល្មមបានហើយកំពេញខ្លៃពេកហើយទូរស័ព្ទបាត់ដឹងទេបាទឯងតែយកមកតែចុចច្រើនពេកវាឆាប់ខូចដឹងទេចឹងហ៎ហើយអូនអឿនល្អប៉ិនពេកអូនអឿនល្អប៉ិនពេកនេះនេះនេះបងទៅហើយណាអូនសម្លាញ់បាយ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 ហេបងប្រញាប់មកវិញទៅទិញអាសរីថ្មីណាអូនសរីថ្មីយ៉ាប់ណាស់ទៅប៉ែអើយទៅប៉ែធ្វើងាក់ណក់ដោយកូនក្មេងហ្នឹងតែខ្លួនឯងចាស់ហើយហ្នឹងណាអូយបាន2ណា2នេះអូណាណាអូយល្អនេះបញ្ញាຕົមហ្មងអូយឃើញទេហ្មងចំណាញ់ណោះនេះខ្លួនណាណាគ្នារកបានល្អល្អនេះគ្នាបានមួយផលក៏ល្អដែរនេះសមួយមែនម៉េចឲ្យទៅអីម៉េចហេមកមកដូចគ្នាណាមកងាប់មករកអត់បានក្តាមរបស់គេមើលបានស្អុយអូយអូយអត់ជាលីបានមួយម៉ាត់មកតែវាច្រើនហីមកម៉ាត់មកហត់តិចចិត្តក្រក់អានេះកុយហេហេហេឡាអូអីតែមកដល់ជួយបានងើបផងរកបានតែ2ចាំមើលមកអើយទៀតធៀងហើយតិចមកណាតែទៅបានរហូតនេះនេះពីនេះអញហើបានរហូតហាពីដងណាព្រួយមករកចាញ់គេធ្វើម៉េចឥឡូវឥឡូវឥឡូវដាក់វេនគ្នាឥឡូវវេននេះគ្នាបើសិនជាជ្រុះមកគ្នារើសមុនអូពីទៅស្វាយមិនមានវេនគ្នាតែមានវេនទៀតអេអត់ទេអត់ដាក់វេនគ្នាអត់បានរហូតឥឡូវឥឡូវឧទាហរណ៍បើធ្លាក់មកវេនណាគេវេនខ្ញុំអាចឹងក៏ចឹងហើយទី2ទី2ទី2ណាគេទី2ខ្ញុំហើយទៅវេនណាវេនសុំម៉ាត់មកអាហ្នឹងតំណងដល់ហើយនេះវាយគ្នាអូយស្អុយហើយលេខទី2វិញណាទី2ញ៉ាំអូយចាំមើលស្អុយនឹងគ្នាអូយល្អមើលស្អុយអានអូយនេះតិចសោះនេះអូអត់អីអត់អីប៉ណ្ណឹងងល់ទៅវិញខ្ញុំមកនេះឃើញទេអីគេលេខនេះបើជ្រុះវិញគ្នាវិញគ្នាអីអានេះស្អុយមិនតន់ទៅចោលទេស្អុយមិនតើតើវាណាញ៉ៃហើយញ៉ៃគ្នាណាណងនោះអូអើហើយអូលឿនអូស្អុយមើលស្អុយឲ្យលឿនហ្មងស្អុយស្អុយវិញចាំមើលវិញស្អុយអូស្អុយអូស្អុយអូសោចសោចអស់ហ្នឹងមិនចឹងអស់លេងអស់លេងមើលស្អុយមកអាយអមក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 វិញខ្ញុំទៅហើទៅពើមហើហ
ស្អុយនេះល្អល្អល្អអូយល្អមែនតាល្អនេះនេះបងពេញឆ្ងាញ់ល្អតឡាញ់នេះបានគ្នាអ្នកមកដល់នេះបានគ្នាទៀតអូល្អដែរអត់មានបែកអីចឹងទេអត់មានបែកអីតិចគាត់ទេអត់មានបែកអីតិចណែណែវិញគ្នាឲ្យមើលទៅស្អុយរហូតស្អុយសក់កតុយតិចណាល្អអត់ខត់អតាមើលមើលល្អនេះមើលមើលល្អណាស់ល្អមែនតាល្អអស់មកកឆោតអើយយ៉ាប់ម៉ែណាឥឡូវចេះម៉ែមិនដាក់វេនទេអីមិនបានដាក់វេនទៀតហើយវាប៉ាសយចឹងហ៎ឥឡូវម្ដងហ្នឹងធ្លាក់មកគ្រុកណាហឺបាននឹងយកហ្មងទៅដើមមេហ្មងអើយសាច់តែកូនឯនេះចាត់ចែងយើងប៉ណ្ណឹងក៏គ្រប់គ្រាន់ហើយជៀនទៅផ្ទះធ្វើទៅកៅវែងហ្នឹងអត់ឈ្នះជើងខ្លីឯងចាំមើលហើយចាំមើលហើយណាអេយាយចាញ់ឯងនេះអត់បន្តិចវិញជើងខ្លីចាញ់គេយ៉ាងប្រុងប្រៀបហ្នឹងប្រុងប្រៀបណាកូនឯងសយហើយកូនឯងរើបានណាសយលូនអូអាយសសស្គូញ៉ាសបើដឹងអាចឹងមកទាំងសល់មិញអាយ៉ាអាយ៉ាហេងវិញណាចេះធ្លាក់មកក្រោមមកបើធ្លាក់ទៅលើអត់ដែរឡើងជន់ឡើយប្រឡាក់ពេញក្មុកអើយហេងវិញអូបើធ្លាក់ទៅលើដឹងទៅនៅណាទេណាំងចេះធ្លាក់មកក្រោមអូនអឿនអូនអឿនអូនអឿនតើបងញ៉ែអាហារអូអូនសំឡាញ់អូនសំឡាញ់ក្លិនអូនក្រអូបដូចខ្ញុំហេម៉េចចេញអស់ម៉ានបាទហេហេមើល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 អស់ប្រមាណអូនេះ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 អូហេសួរថាប្រមាណតម្លៃប្រមាណបាទបាទចាប់សាប់អត់ទេ65អត់ទីអូយកាសលើ35អូអូយបុកបែកអីកូនអូអីអាឡោះអើយយ៉ាប់មែនតែនសង្ស័យតែគាត់នឹងបានរំភើបដល់ព្រឹកស៊ីបាយស៊ីទឹកទេកុំដឹងណាអងទូសັບនឹងពេកទៅតែជពូកាហ្វេអត់ឡមួតមកហ្នឹងអេមមកបានហ្នឹងមកហូចមួយនំប៉័ងអូអស្ទះនំប៉័ងអារបអែមអែមអូមួយពីរបោកវ៉ែអេហេ
មកឲ្យកុំប្រាប់អីគេចាំមិនកេះមើលខ្លាខ្មុំអូហ៎បោះកោយអីអើស៊ីអងចង់ហូបនេះហូបអើមានអីហូបមកគួយហូបគួយហូបនៅខ្ញុំយកពីវាផ្ទះហេអ្នកកញ្ញាយកបួរប្រាប់ចាស់ខ្ញុំទៅផ្ទះគួយហូបនឹងមកទៅអត់ទេគួយហូបមកចាស់ទៅចឹងអូចិត្តល្អកុយអូដើរបាញ់ស្វាយឥឡូវមកជួបស្វាយក្រុមក្រុមថ្ងៃមួតមកអូមួយឆាតទេអាមិញហូបវិញហូបហូបអកុយឲ្យកុយឲ្យយោអាអាហូងាញ់ហ៎ថ្ងៃហងរមួតថ្ងៃរមួតអែមអេផ្អែមមែនផ្អែមទេជួយផ្អែមណាផ្អែមណាហើយផ្អែមផ្អែមហ៎ហឹមទូអែមទូអែមអូអែមអូអែមហ៎ឲ្យណាឲ្យយកពីណាឲ្យយកហ៎អាកុយវាឲ្យណាឲ្យនឹងនឹងបាកុយបើមិនហីអូយនឹងទៅទៀតហើយហើយហើយអញ្ចឹងឲ្យតាបានហាប្រហែលថ្ងៃមុនចេះតែបាត់ហើយនឹងមកវិញឯងអើបាកុយឯងអើបាកុយទៀតរងមកឃើញឥឡូវឃើញតាឃើញអើតាអាកុយអានេះលេងឡើយបើមិញឯងមិញអើខ្ញុំទៅតាអាកុយអត់អីហើយក្មេងឯងក៏វាងាយដៃឯងក៏ងាយខ្លាំងម៉េចអញ្ចឹងបានហាចេះបាត់តែបាត់ជួរនោះតិចបាត់ជួរនេះឥឡូវមកតាន់ចំអាក្មេងនឹងមែនណាកុយនោះវាថាបោះវាទៀតអត់អីទេចាំមើលណាយ៉ាប់ចាំងបែកខ្លួនខ້ອຍបែកខ្លួនតាំងពីបានទូស័ព្ទនឹងមកដូចបដូរចរិតខុសផ្លែជូតអែជូតអែចង់សឹកអស់ហើយទូសាប់ហ្នឹងបបងអែបបងអែម្លឹងម្លឹងហ្នឹងហើយឥឡូវហ្នឹងថ្ងៃហ្នឹងណែចកានោះអាមិនអាម៉ាហើយដូចជានៅទាំងទូសាប់អត់មានគិតរឿងចកាពលីនោះទេអើកូនប៉ែអីហ្នឹងហើយគិតមិនអីអាម៉ាឥឡូវហ្នឹងកុំនិយាយច្រើនពេកចាំមិនទៅមកឲ្យខ្ញុំនិយាយខ្លះទេហ៎តាងារមកកណកកុកអត់មានជួយកឹកជួយកុកវិញអូហារូវិញអូយថតស្អីទៅក្មួយហើយចាស់ចំណាស់ណាស់រហូតតែចង់រូបថតរូបអីអីថតមកបងអើទុកជាអនុស្សាវរីយ៍ទុកជាផាសតាងឲ្យកូនចៅមីឯងហ្នឹងដឹងថាមីឯងហ្នឹងមានផ្ទះធំទំនុំពោះនៅណាចាំជើថតខ្ជិលអីណាក្មួយអើយថតអត់ថតអើឲ្យស្អាតអើមកក៏ឯងនឹងនិយាយចេញសម្លេងក៏មកអត់មកបោះអូអូយហើយមកបោះតម្លៃប្រមាណទៅ1200ហ្នឹងណា1200ហាគាត់តែមកបោះបានហើយគាត់ច្រើនមានលុយណាស់ទេវាប៉ុណ្ណានៃអត់លុយមកអូយក្មួយហើយចាពនីវាគាត់ថាពេលឥឡូវមិនធ្វើរបៀបមិនបាទថតទៅពេលកាលណាយើងចាក់វិញអីទៅឃើញថាវារូបវាបានស្អាតបានស្អីខ្លះថាខ្ញុំរៀបប្រាក់ក៏ស្អាតកាលណាយើងមិនអូយចូលគេគេរៀបចំចឹងអត់ស្អាត
មិនធ្វើអានោះសាវរីពេលយើងស្លាប់ទៅហ៎អាមិនដឹងហើយចង់ប្រមាថអាយុជីវិតប្តីប្រពន្ធខ្ញុំនឹងស្លាប់ហ៎មែនប្រមាថទេទុកពេលកាលណាមីងឯងពូបោះអាចារ្យលោកទៅទុកផោះតាំងដល់កូនដល់ចៅចេះដឹកមករឿងធ្វើថាថោទៅនេះបញ្ចេញទូរស័ព្ទនឹងទៀតខ្លាចតែគេមិនឃើញទូរស័ព្ទទេនេះមកមកទៅមកទៅមួយទៀតអូមកប៉ុននឹងអត់ទេលោកតាមកប៉ុននឹងពេលទុកអត់បានយូរខូចទៅយើងនៅសល់មកប៉ុនទៀតបាទអូនេះមិនទៀតទៅកាអូស្អាតវិញចេញទៅទូរស័ព្ទអេមិនទេខ្ញុំកាន់ម្ដងមើលខ្ញុំអ្នកចេញលុយអូយម៉ែអញចាំតែស្អុយរហូតអើយនិយាយពីកណាត់ស្វាយមិនអីនេះបាន5 10គីឡូហើយហ្នឹងហើយខ្ញុំ20គីឡូណាចាអូយណាអូយល្អម្លេះណែក៏ទៅស្វាយសុខបានអូយមិនចេះខ្វះទេហើយយើងណារឿងមានណាថៃឲ្យយើងនេះមានណាថៃមិនតែមិនខុសគេលួយលួយលួយហ្នឹងហើយមិនមានខ្វះទៅចាអត់ទៅចាំបែរមួយហ៎ទៅចាំអាប់អាលេអេកុំអោលុយបែរមកទេអាស្គាល់ឯងស្គាល់ស្វាយអីស្វាយអីហ្នឹងស្គាល់អត់ដល់ឯងសួរស្គាល់ស្គាល់អស្វាយកៅចិនអេទៅស្វាយគេកៅចិនខំអូស្គាល់តាស្វាយគេស្វាយនេះស្វាយនេះអីស្វាយគេហូបស្វាយគេតែចាំត្រាំត្រូវខ្ទិះសខ្ទិះសឃើញវាសអីចាំខ្ទិះមិនសខ្ទិះណាខ្មៅដាក់ខ្ជូងខ្មៅហ៎ម៉ែណាស្វាយខ្ទិះសម៉ែណាម៉ៃទៅផ្ទះអីថ្ងៃនេះតោះទៅក៏ទៅណាមែនរងនេះមែនរងតាដល់ហើយណែចុយប្រហុកផ្ទាល់ស្វាយខ្ចីស្ងោរតួនចលក់តោះយកទៅទៅអីវ៉ោសស្វាយទុំអេបាយអាឡាយឯនេះងអាស្អុយយារើសបាត់ហើយនេះអកោងអប្លែកបាយអលេងអូមីកម៉ាអូសាយយ៉ាតែមិនយកយកទៅយ៉ាអូមានសរងទៀតអេកោលេសសំរពសរងអីលបោសរោអីមើលតែល្អមើលដែរតើថាគ្មានអីសុបាយចិត្តជាអរិញគ្មានអីសុបាយចិត្តជាអរិញលេងប្រឡាចនេះគឺថាក្នុងស្រុកភូមិនៅទីនេះពីការងារទៅលេងអរិញប្រឡាចស្រីស្រីនោះសុបាយចិត្តម្យ៉ាងនេះយេម្យ៉ាងដែរនេះណែយ៉ាងទៅអឺយេតើអីស្រីណាអ
ដឹងមិនកើតមកជាតិនេះចូលចិត្តទៅតណាប់ស្វាយមិនចង់លួចទេបើឃ្លានពេកទៅបនុងអាឆាដឹងមិនដឹងអីទេវ៉ាប់មនុស្សស្អីអីមមីគ្រាកចងផ្កាចបាបានមកគេទៅលុយងាប់អើយងាប់អឺអាឆាតអីមិនទៅឡើងសេរីកែពងចឹងអស់ហើយកែពងស្អីឡើងសេរីឯនេះចូល2008ហើយនិយាយស្គួតចឹងទើយចឹងហ៎ហូមឃ្លៀកហូមឃ្លៀកនិយាយមកមីឃ្លៀកឬអញនិយាយចឹងហើយដល់មកយេអាចធ្វើចឹងហ៎សាច់សាច់រត់លមោតសរងសមោតកំមាធ្លាក់នេះទាំងអស់អញយកមកខ្មោចនេះវ៉ោមុំរត់បងអូលមោតសរងល្អមើលអូយរត់រត់ដល់កោបអញមើលបានឃើញនឹងសុបាយមិនទេបើខ្ញុំតែអញយក3នាក់ហ៎លមោតសរងតែ1អញ្ចឹងងាយយកត្រង់មកក្រាប់អត់ចឹងទៅហើយស្លៀកស្លៀកធ្វើអញ្ចឹងប្រើហើយមកខ្មោចអញមុខដូចខ្មោចតាអញ្ចឹងអានេះនិយាយទៅម៉េចមកឲ្យដល់តាដល់ច្រោតនេះអើមុខដូចតាឯងមែនតាអញលៀនណាស់អញ្ចឹងអើមានគេច្បាច់កខ្លាំងណែហៃសាមើលញ៉ាំបាយាណានេះអត់ឃើញស្អីមកលើស្វាយទេណែអូវើយាយអញក្តៅហឺអញប្រាប់ហើយមិនធ្វើលើឯងនេះខនរបូតស្រងឯណាអាចរបូតស្អីស្អីឲ្យឃើញហ្នឹងយាយប្រាប់តាមត្រង់អញក្តៅសំខាន់ឯងហឺស្វាយយើធ្វើនំស្វាយអត់តនស្អីស្អីទេអើអើឥឡូវមែនចការស្វាយហើយហ្នឹងហើយពាក់ហ្នឹងទៅចាំមើលស្អីស្អីពួកហ្នឹងតែពួកហ្នឹងតែប្របានអ្នកហ្នឹងមកវឹបមករើសថាស្វាយនេះរើសទុំអត់តនឯមែនអើយកយឺហើយពាក់អើអឺយាយធ្វើមកចឹងអើចង់ខ្លាំងជាងខ្មោចមុខនេះទេណាអូអូយីហើយខ្លាចអត់ហាហើយខ្លាចអត់ខ្លាចហ៎អើបើថាអត់ខ្លាចអញអត់ទៅវិញចឹងហើយខ្លាចគេខ្លាចយកអើបន្តុកអញវិញណាហ្នឹងហើយប៉ុន្តែគាត់នៅប្រឡាយហើយយកមកអញវិញណាអើលបងស្រុកនំនំតាឲ្យតែចការស្វាយអញ្ចឹងនេះឲ្យវារើណាអើហេការស្វាយម៉ែអញអូរើអត់បានចឹងរកបាត់រហូតអញសិក្ខឹមតែចឹងចោះអើឯណាបានដៃអញអើយតែនឹងកៃណាអើទៅចោះលូងើបហើយអែនអនហើយយកនេះពាក់ទៅប្រឡាយពួកខ្ញុំចូលចោលស្វាយបានស្វាយបានមើលសុបាយប្រណីទៀតអើយវាស្ទើរពូអាយអាយអូអីអូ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 ម៉ែវាចាបានអីមកហូបអីឯងឯងកំពុងចិត្តស្វាយក្បត់ឯងគ្មានដៃសំនៀងសោះចិត្តមិនមុតសោះចិត្តស្វាយចិត្តកាញ់អត់ស្វាយក្បាលជីកមើលកូនក្មេងចឹងអឺវាម៉េចបាទយូរទៅស្រួលតែស្រួលអ្នកក៏មុតដៃបាក់ខាងជីកនោះធ្វើឯងថៃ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 ថ
ចាំម៉ែវាម៉ាក់អាហុងណាហ៎អាហុងណាចាប់គាត់ម៉ែខាងទេម៉ែវាមកអាហុងណាចាប់កូនយើងណែអញណាតបងម៉ាឃើញហើយណោតៃកូនម៉ែវាមិនមើលទៅកូនតៃកូនតៃអាហុងណាហេហេម៉ែម៉ែវានៅមើលកូនអញទៅតាមវាយអាហុងណាបងម៉ែបងណែតតកូនតាអូញ៉ាំឈើបងតាមួយម៉ែកូនអត់កើតទេលោកអើយលោកទៅអេអីធ្លាប់តែជីវៀមអីដល់ទៅជីអីវិញទៅហត់អីអើយអីអេយោក្តៅជើងទៅទៀតអូក្តៅជើងណាអីដៅដូចអត់មើលទៅជីហ្មងតែឯងក្តៅអាជូកឯងនេះក្តៅជើងឯងទៅទៀតអឺអានេះស៊ីស៊ីអូលីងមានទូអញមួយម៉ាត់សោះអាហុងណាបាទអាហុងណាបាទមកនេះបាត់ហើយសួរឯងបាទមកណាយាយមិនអាយ៉ាអើយយ៉ាហេអាយ៉ាយូរឯងឈឺរ៉ែអើយអើយខាំងណៃណៃអោអាយអាយអាយមានរីអាយចាប់កូនអញណែអេណែអាយកែអេកែអោអញមានសាស័យអញអញតែទៅឆ្លោកអេអេហឡូហឡូហឡូអញញ៉ាក់ញ៉ាក់សក់ញ៉ាក់ភូមិមួយគ្នាមួយថែធ្វើធ្វើលាក់មៀតអញ្ចឹងអញ្ចឹងធ្វើម៉េចខ្ញុំកូនតូកូនអញក្រម៉ាម៉ាកូនខ្ញុំសុំតូអញមានសាស័យខ្ញុំសុំតូគេអត់ចូលទេណាវាយធ្វើបាបគេអត់គេឡូហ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 ឡូអបាញ់ឆានឃើញបាត់បាត់តែអង្គតាអង្គតាបុកបុកបុកគាត់មិនតែណាបុកមិនតែខ្មាច់ហ្នឹងកុំនិយាយញាប់ពេកនិយាយមួយមួយណាអាខ្មាច់ហេអេបាយអូនិយាយនិយាយយូរយ៉ាងនេះអស់លុយងាប់ហើយអេតើនិយាយស្ដាប់បានអីផងញាប់ឆ្មែខ្លាចអស់លុយបាត់ទេនេះម៉េចមានម៉េចរឿងហ្នឹងរឿងម៉េចណែកូនខ្ញុំក្រមុំបាទខ្ញុំចោលរឿងអីម៉ៃម៉ៃម៉ៃមើលមើលកូនឯងប្រាក់គុកទៅបើទៅបាក់មួយម៉េចម៉េចខ្ញុំសុំតោងខ្ញុំខ្ញុំហត់មកវាលឿនដែរទៅគាត់ជីកង់មកបាទពីប៉ាចាំផ្លូវខ្ញុំលេងកង់បោកអូបាក់បោកគេហ៎ម៉ែវាអត់ចាប់ពីបោកគេចាប់ស្អីនេះបោកខ្ញុំមកកង់នេះកង់នេះកង់មកខ្ញុំចាំមកមកអូចាំមិនយាយឲ្យអស់ទេខ្ញុំសុំតោហើយតាស្មានណាវាចាប់ហងណាអើយបាទពូសុំតោះបាទអត់អីទេ4ដងរាយហើយណែ2 3ដងហែចឹងបាទអត់ប្រកាន់ខ្ញុំអេអានោះចាំប្រកាន់ខ្ញុំទៅខ្ញុំអ្នកឈឺតាតាតាមានសុំតោណាខុសមកអីគេមីងខុសមកពីឆ្លោកប្រាប់អត់ច្បាស់ថាម៉េចថាខ្ញុំថាចាំបាទណែ
មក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 អូយមានប្រហែលខ្ញុំចាប់ក្រត់បានហើយចាប់គេតលគេជន់ងាប់ហើយអីអាគេទៅវាយមិនដឹងអីអាជ្រូកឯងឯងស៊ីមានទុកឯងមួយម៉ាត់ទៀតអើយម៉ែវាហើយម៉ែវាណាស់ទៅបែកវិញមកពីតបែកឃ្លោកហ្នឹងប្រាប់មិនច្បាស់ឯងរឿងអីគុំមិនអោច្បាស់អីទៅទៅណាមិនដូចរឿងចាក់ដៃខ្លាំងហ្នឹងមិនដឹងខ្ញុំហ្នឹងរឿងកូនស្រីខ្ញុំហ្នឹងទៅម៉ែវាឲ្យលុយដាក់គ្នាឡើងអញ្ចឹងកូនស្រីប៉ាន់ឯងស្ដាប់ឲ្យច្បាស់កុំអាឡៃមិនទាន់ដឹងច្បាស់ទៅធ្វើបាបគេលោកអូលឺសតាក្រត់ក្រត់អាហុងដាយប់វាអញ្ចឹងណាធំអានកូនយើងជាចាស់ធ្វើម៉េចនឹងឲ្យវាអំណាចទៅទៅចាស់ទៅអាឡៃលឺគេនិយាយអត់ទៅអាហុងដាប្តឹងវិញងប់ខ្ញុំអូបាក់ណែណែខ្ញុំវើមានកាអីមេចាយើងថតមកអើយម៉ៃវាយើងថតកាយថតថ្ងៃមុនអូចឹងនេះនិយាយមកស្អាតមានណាលើខ្ញុំទេចំអាសេតបាទអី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 ថតប្រពន្ធអញរៀងដូចហ៊ីងចឹងណាអាសេតហើយបងក៏រៀងចឹងអើយមើលអញមិនក៏ខ្មាញ់មួយម៉ាក់អាសេតណាអូពួកឯងមិនខ្មៅយេយេគេថាអញឆោងគ្រប់គ្នាណាមិនមិនដែរណារូបខ្មៅខុសចឹងសោះហើយប្រពន្ធអញមុខរៀងដោយហ៊ីងចឹងតែបើគាត់ហ៊ីងមែនប្រពន្ធអញស្អាតទាំងអីមើលមើលមើលយ៉ាងខ្ញុំអាហ្នឹងមិនស្អាតណាខ្លៃកបកបកចឹងទៅជិះប្រពន្ធអញនឹងច្បាស់ដាច់វាន់ណាហើយអូចាំបើរូបចឹងមែនហើយដល់ទៅបែកវិញឯងខ្ញុំហ៎ឡើងខ្មៅដូចបើខ្ជូងហើយឯងយកប្រហែលអាតែម៉ែរៀនណាឯងតែឯងតែបងហើយយកប្រហែលបើមីងឯងពួកឯងខ្មៅឲ្យទៀបចឹងអាណាមនុស្សទៀបផងឲ្យខ្លួនមកមកប្រាក់ចឹងអូខ្ញុំថតហ្នឹងហើយហ្នឹងហើយស្អីណាទៅជិះច្បាស់ដាច់វាន់នោះអញទៅជិះខ្មៅជាងកបីទៀតណាចាញ់មកសិននឹងអត់កើតទេតែយកលុយអីខ្លួនខ្មៅឲ្យគេថតឲ្យសអីដាក់ឡានទៅគេកោនកោណាបានតែកោហ្នឹងកុំកោអីបាយស្គាល់តាព្រីងចាក់លាក់ហ្នឹងហើយមានស្អាតអីទៅចុកស្អាតស្អាតទុករបស់យើងបោះម៉ាយវានិយាយយើងណាពីត្រឹមថ្ងៃហ្នឹងទៅមកយាមទៅហើយឯងអើយថ្ងៃមុនខ្ញុំនៅម្នាក់ឯងខ្ញុំដើរទៅទៅមកលេងជក់ទឹកឆាថ្ងៃបាន់តិចបាន់តិចខាតចាមានស៊ីឆ្អែតហើយវាយកទៅទៀតវាថាណាទៅកុយឲ្យយកតា2ថ្ងៃទៀតយកលក់អស់លក់អស់មកមកមកតែបើហាក្រោយខ្ញុំអង្គុយយាមឯងអង្គុយយាមហ្នឹងតែក្លោមើលទៅអត់ទៅធ្វើការធ្វើងារអីទេមកគិតរឿងតាំងអែលតាទូសាប់ហ្នឹងព្រឹកមិញខ្ញុំទៅទិញម្ហូបនៅផ្សារណាណាគេនិយាយពេញតែផ្សារទាំងអស់គេថាឥឡូវតប៉ែកឯងបដូរចរិតបដូរចរិតឥឡូវផ្លែជាងពីមុនអត់មាននិយាយស្ដីអីរកអ្នកណាសោះដូចថាធ្វើរកធ្វើពីហ្មងណាអើយលោកអើយស្អីកុំឲ្យនិយាយស្អីកុំឲ្យនិយាយមកខែនេះណាឯងនិយាយច្រើនជាងខ្ញុំខ្ញុំមកអត់សូវនិយាយទេចាំមើលខ្ញុំស្ដាប់មើលមើលតើទឹកប្រាក់នឹងវានៅប្រមាណអាវានៅប្រមាណចាំមើលមើលដុល្លារ 50 សេនលោកនេះអ
ាចទូរស័ព្ទចេញរហូតដល់ថ្ងៃទី18ខែមិថុនា